កៃដេកមិននាំមកជួយទស្សនាដោយបាទដឹកទីទៅកំបាកាសូវស៊ីមានជាស្គម 100% តែអ្នកជំនាញចំណូលផ្អែមក៏អាចពឹងកម្លាំងបានអូយមើលចាស់មកចាក់សត្រីមកពីណាអីក៏ស្អាតម្ល៉េះសូមផ្ដល់កិត្តិយសរួមជាមួយខ្ញុំមកបត់ទៅមកចាក់សត្រីចាំមានសក្តីសក្តីមកចាក់សត្រីប្រើគ្រីមឌីអូតើលោកបងឲ្យខ្ញុំទៅមកចុងចូលរឿងអីមែនទេលោកបងមិនមែនទេគឺសម្រាប់ណែថាម៉េចសម្រាប់ពួកគេលោកបងលោកបងជប់ទៅលោកបងជប់សម្រាប់គេទៀតទៅជប់ទៅណាលោកបងលោកបងជប់សម្រាប់នោះទៀតទៅជប់ទៅណាលោកបងធ្វើអញ្ចឹងមិនល្អទេហ៊ឹមបងឯងមិនទៅសម្រាប់ណាមិនទៅយឺសម្រាប់ឯងចោលអញក៏មិនចង់សម្រាប់គាត់ដែរមកពីក៏មិនចេះស្រឡាញ់ខ្លួនឯងពេលនេះអញត្រូវតែបំមិនបត់គាត់ចោលបើសម្រាប់ពួកគាត់ខ្ញុំច្បាស់ជាជាប់គុកទៀតហើយបងបើឯងមិនរកឃើញព្រៃរស់ហើយនោះតែឯងមិនរកកន្លែងរស់ឯងទៅនៅក្នុងគុកទៅបងដូនបងប្រាប់អ្នកផ្សេងទៅណាខ្ញុំមិនហ៊ានទេលោកបងខ្ញុំមិនចង់ជាប់គុកទៀតទេអាចង្រៃអូយនេះអូយជីវិតរបស់ឯងនេះគឺអញជាអ្នកកំណត់អញចង់ធ្វើបែបណាក៏បានដែរគឺស្រេចតែអញអូយអញប្រាប់ច្បាស់ណារវាងមានចរិយាឲ្យនឹងឯងនេះត្រូវតែមានម្នាក់ងប់ហើយម្នាក់រួមតែបើអញធ្វើបានទេឯងរប់ហើយចាំមិនហើយហត់ដែរទេអត់អីទេខ្ញុំអរគុណបងណាស់ដែលយកចិត្តទុកដាក់ចំពោះខ្ញុំមិនអីទេមនុស្សយើងជួបគ្នាគឺជានិស្ស័យណាសួស្តីស្រីស្រស់សួស្តីមកអង្គុយកន្លែងនេះទេអីខ្ញុំគិតថាមួយរយៈហ្នឹងនាងដូចជាមានមនុស្សប្រុសជាច្រើននេះខ្ញុំធ្លាប់តែឮគេនិយាយតែឥឡូវឃើញផ្ទាល់ភ្នែកហាញ់តានេះខ្ញុំស្វាងភ្នែកទៅដឹងនេះនោះមិនមែនជប៉ុនដែលត្រូវជាសង្សាររបស់ភេរាប្រហែលជាមិនមែនទៅដឹងប្រកាសជាម្នាក់នឹងឲ្យមកទៅបတ်មត់ឲ្យស្អីរបស់នាងភ្លាមទៅលោកៃដេកមិនប្រវ៉ាវមានផ្ទៃពោះហ៎កូននឹងប្រហែលជាស្អាតហើយគួរឲ្យស្រឡាញ់ឲ្យមកទៅ